មិនដាច់យប់នោះទៅចម្លែកក៏ព្រោះតែអតិថិជនជាច្រើនផ្ទុះការគ្រប់គ្រងសេវាកម្មតារាជំនាញកញ្ចក់រថយន្តបែកប្រេះស្រាំជាមួយនឹងកញ្ចក់រថយន្តដែលមានបញ្ហាស្រាំឆ្នោតដើរមួយចង្អាមពីរចង្អាមបែបនេះប្រហែលជាម៉ោងស្មាននេះគឺជាម៉ោង7យប់បងប្អូនទាំងអស់គ្នាដែលខ្ញុំមកធ្វើការអ៊ុតកញ្ចក់ជូនបងប្រុសដែលមានបញ្ហាស្រាំដោយសារតែជាងគាត់ដោះអាកញ្ចក់កណ្ដាលទៅវាធ្វើឲ្យកញ្ចក់នឹងមានបញ្ហាស្រាំខាងក្នុង ដែលបង្កបញ្ហាឲ្យវារៀលដើរប្រហែលជាខ្ទង់2ចង្អាមបាទដោយភាពជឿជាក់នៃសេវាកម្មតារាជំនាញកញ្ចក់រថយន្តបែបប្រាស្រាមជំនាញខាងប្រើប្រាស់ទឹកថ្នាំមកពីអឺរ៉ុបផ្ទាល់ផ្ទាល់តែម្ដងបងប្រុសក៏បានហៅក្រុមការងារយើងមកធ្វើការអ៊ុតដោយមិនរារែកនោះទេបាទនេះបន្ទាប់ពីធ្វើការអ៊ុតហើយក៏យើងបានធ្វើការកោសកាយចេញឃើញថាកាត់ស្នាមបាននៅតែសៃសក់និងការពីកុំឲ្យវារាទៅមុខទៀត ចឹងប្រសិនជាបងប្អូនធ្វើការចង់អ៊ុតកញ្ចក់រថយន្តបងប្អូនអាច call ឬក៏ chat តាម Telegram ប្រសិនបើ chat ទៅអត់មានការឆ្លើយតបបងប្អូនខ្ញុំកំពុងតែធ្វើការជិះម៉ូតូធ្វើដំណើរទៅអ៊ុតកញ្ចក់ជូនអតិថិជនចឹងបងប្អូនអាច call ទៅលឿនពេល call គឺយើងឮសំឡេងរោលចឹងខ្ញុំអាចលើកនិយាយបានបាទនេះជាស្នាមដែលយើងបានធ្វើការហើយឃើញទេស្នាមគឺលែងឃើញច្បាស់ដូចមុនហើយបងប្អូនទាំងអស់គ្នាបាទអ្វីទាំងនេះគឺផ្ដោតទៅលើគុណភាពជាចម្បងជូនអតិថិជនរាល់អតិថិជនតារាអ៊ុតកញ្ចក់រថយន្តបែបប្រស្រាមអ៊ុតហើយគឺធានាជូនលើការរៀលមិនរៀលដើរទៅមុខហើយនឹងប្រើប្រាស់បានរយៈពេលយូរផងដែរសម្រាប់កញ្ចក់ដែលមានបញ្ហាស្រាំខាងក្នុងគឺយើងត្រូវជា UV ចោលដើម្បីធ្វើការអ៊ុតបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រង។